ទ <chat> ុំត្រមហើយប្តីប្រ្មឹកពេកលពរីយ៉ាក្តៅចិត្តចង់មេម៉ាយម្ដងទៀតគណៈលោកប៉ូលីសង្ហាប្រកាសក្តែងក្តែងបែបនេះថាបងប្អូនជីទីគ្រប់រອບអានអ្នកនាងលពរីយ៉ាបានកំពុងតែឈឺចិត្តយ៉ាងខ្លាំងបន្តពីប្តីនឹងឧស្សាហ៍ស្រវឹងស្រានឹងឡើងភុំខ្លួនលមុតទុំលមុតទុំធ្វើឲ្យនាងមិនអាចទ្រាំបានទេ រៀបបានដោយជាយកដបស្រាយកមកដាក់ក្បែងចឹងហើយជាពិសេសនៅពេលដែលធំក្លិនมองម្ដងម្ដងធ្វើឲ្យនាងនឹងស្ទើរតែក្រុនញាក់ពពាន់ជាមួយនឹងនាងឡាពីយ៉ាដែលជាអ្នកលក់លេងអនឡាញលើបីឈ្មោះនាងបានបញ្ជាក់ថានាងចង់មេម៉ាយទៀតណាស់ពីព្រោះថានៅពេលបច្ចុប្បន្ននេះប្តីនឹងប្រមឹកពេកមួយថ្ងៃមួយថ្ងៃហ្នឹងមកវិញបត់តែមានការស្រវឹងរហូត ដែលធ្វើឲ្យនាងមិនអាចទ្រាំបាននោះទេនៅក្នុងនោះផងដែរបើយើងទៅតាមការបញ្ជាក់របស់អ្នកនាងលឺព្រីយ៉ាគេនៅចាំបានថាអ្នកលក់លេអនឡាញល្បីឈ្មោះអ្នកនាងលឺព្រីយ៉ាបានៀបការជាមួយនឹងបុរសសង្ហាខ្មែរអ៊ីស្លាមលោកហែនត្រីកាលពីអំឡុងថ្ងៃទី17ខែមីនាឆ្នាំ2019នឹងបានផ្តិតមេដាយឡើងលះគ្នាកាលពីថ្ងៃទី26ខែធ្នូឆ្នាំ2000 19ក្រោយពីរូននៅមិនចេះសម្រងគ្នាបន្ទាប់ពីទទួលបានចំណងដៃអំពីពីពីគឺកូនស្រីមួយនៅក្នុងការរូននៅជាមួយនឹងគ្នាមួយរយៈពេលនោះពួកគេក៏បានសល់ទុកនៅកូនស្រីដែលជាចំណងដៃអំពីពីពីនឹងគ្នាហើយឈ្មោះសារីរូសាណាហៅថែនតែនដែលមិនមែនជាកើតឡើងដោយសារធម្មជាតិទេ ដែលនៅក្នុងនោះផងដែរនាងបានកើតនៅក្នុងថ្ងៃទី11ខែ11ម៉ោង11យប់ថ្ងៃទី12ខែតະລាឆ្នាំ2019ដែលកើតមកតូចនឹងពេលនេះមានអាយុ2ខួបកន្លះហើយបច្ចុប្បន្នតែនតែនកំពុងតែរស់នៅយ៉ាងមានភាពកក់ក្តៅជាមួយនឹងអ្នកម៉ាក់ជាមួយនឹងលោកប៉ាចុងក្រោយពីលែងលះជាមួយនឹងលោកហេនត ्री តែនាងលោករិយាក៏ចាប់ដើម ក៏សាងទំនាក់ទំនងស្នេហាជាមួយនឹងលោកដានស៊ូនីបានមួយរយៈពេលប្រហែលជាជាង1ឆ្នាំទំនាក់ទំនងស្នេហានេះក៏ត្រូវបានបញ្ចប់បើទោះបីជាកន្លងមកពួកគេធ្លាប់បានថតរូប프리 wedding ស្ទើរតែចូលរោងជ័យទៅហើយក៏ដោយចុះបន្ទាប់ពីបផ្តាច់ទំនាក់ទំនងស្នេហាជាមួយនឹងលោកដានស៊ូនីហើយអ្នកនាងលោកព្រីយ៉ាក៏រោគឃើញអ្នកស្អមបេះដូងថ្មីជាមួយ henkimhieng hau doy ke skoal tha lok chia lok chia pu ke nang mien yol mien kae yol jet tlaem khnie khlang na nang ko ban samraich jet dak dai khnie chou rong ka ka pi tngai ti 15 khae thnu chnam 2021 kan long tae nou neak knong nou phang nae tu bai che yang na ne mu ni bon teik kae riep kae nou mien ke ri kun rueang neak nieng lop riya nang bdae chran hai tha nieng nang ngai ឆ្លើយតបទៅវិញថាខ្លួននឹងចង់បានប្តីប្រហែលប៉ុន្មានជារឿងរបស់ខ្លួនហើយអាចមានសុំបាយនឹងសុំអង្ករណែនណាហូបទេហើយបើមិនជាបងប្អូនណាប្តីធ្វើបាបទៅយកនៅមិនកើតឡើងទៅហើយមនុស្សយើងតាអ្នកឯងនឹងមាន10ឆ្នាំប្រហែលដងនិងនៅដេកអោបទុកនៅក្នុងនឹងមួយជីវិតទៅនឹង អត់ហ៊ានលែងប្តីខ្លាចគេថាមេម៉ាយមែនខ្លាចគេថាប្តីប្រុសមែននៅក្នុងនោះផងដែរអ្នកនាងលឹបរីយ៉ាក៏បានបន្តថាសម័យនេះហើយហើយ10ឆ្នាំមានប្រមាណដងខ្លួននឹងអោបអ្នកឯងមានក្តីសោកតែ3ថ្ងៃក៏ខ្លួនយោគដែរការហើយ3ថ្ងៃលែងគ្នាក៏សោកច្រ டை ហើយអីសោកចិត្តអង្គួយដេកយំតែម្នាក់ឯង នៅក្នុងបន្ទប់ដ៏សាតែរឿងប្តីដែលមានចរិតអន់ហេតអវ័យធ្វើអញ្ចឹងហេតអវ័យស្រីស្រីគ្នាយើងគ្មានភាពក្លាហានក្នុងការជ្រើសរើសអវ័យដែលជាប្តីសុខខ្លួនឯងដោយឡែកនៅនាងលពឫយ៉ាក៏បានបន្តលើកឡើងជាសំណួរថាហេតអវ័យហេតអវ័យคล้ายទៅជាមនុស្សដែលคล้ายគេនិយាយថាខ្លួននឹងមានប្តីច្រើនហេតអីសោកចិត្តឲ្យមនុស្សប្រុស តែគ្មានការទទួលខុសត្រូវចំពោះមនុស្សស្រីដែលខ្លួនឯងស្រឡាញ់នឹងក្បត់យើងទៅវិញការនិយាយរបស់លោករីយ៉ាណូទៅទូបានលើការគ្រប់ត្រួតផងឫគុណផងស្រាប់តែនៅពេលថ្មីថ្មីនេះក្រៅពីពួកគេរៀបការរូននៅជាមួយនឹងគ្នាមានសុភ័ក្តិមិនគុំមិនតាន់បានប្រមាណផងស្រាប់តែលោកប៉ូលីសសង្ហាហែងគឹមហៀងទៅជាប្រ្មឹកស្រានឹងធ្វើឲ្យអ្នកលក់អនឡាញលបិឈ្មោះរូបនេះក្ដៅក្រហាយចង់ម៉េម៉ាយម្ដងទៀត ចម្ពោះរូបលោកពូលីសង្ហាដែលជាស្វាមីរបស់អ្នកនាងលព្រីយ៉ាដោយឃើញភរិយាបែបនេះក៏លួងលោមបៃបមបំពេរហើយប្រកាសក្តែងក្តែងតាមកណន័យ Facebook របស់ខ្លួនថាសុំទោសຕົកជាមុនផងណាបងប្អូនចាប់ពីថ្ងៃនេះតទៅខ្ញុំឈប់ផឹកហើយបន្ថែមពីលើនេះទៅទៀតលោកពូលីក៏បានតាមលួងលោមភរិយារបស់ខ្លួននៅក្នុងការឡាយនឹងសុំទោស ម្ដងទៀតតែជាការឆ្លើយតបនៃនាងលពរីយ៉ាបានបញ្ជាក់ថាມັນបាច់មកສົមទោសគេទេខ្លួនមិនលើកលែងទោសឲ្យទេនេះជាការលើកលែងរបស់អ្នកនាងលពរីយ៉ាដូច្នេះព័ត៌មាននេះមានប្រណង់ដើម្បីទទួលបានព័ត៌មានថ្មីៗបន្តតាមទៀតសូម subscribe នឹង Like